អ្នកគ្រូអ្នកគ្រូធ្លាប់ទៅលេងទឹកសមុទ្រទេចាធ្លាប់ទៅលេងចានៅពេលដែលលេងទឹកសមុទ្រហ្នឹងតើទឹកសមុទ្រហ្នឹងមានរសជាតិយ៉ាងម៉េចចាមានរសជាតិប្រៃតើរសជាតិប្រៃហ្នឹងវាជាអ្វីចារសជាតិប្រៃហ្នឹងវាជាអំបិលជាអំបិលចាចាហើយអ្នកគ្រូនៅផ្ទះប្រើប្រាស់អំបិលញាប់ទេចាប្រើញឹកញាប់ចាតែគ្រូដឹងទេថាតើអំបិលហ្នឹងបានមកពីណាចាបានមកពីទឹកសមុទ្រចាបានមកពីទឹកសមុទ្រហើយអ្នកគ្រូដឹងទេថាតើការយកអំបិលពីទឹកសមុទ្រហ្នឹងគេប្រើយ៉ាងគេប្រើវិធីអីចាគេប្រើវិធីរំហួតរំហួតចាចាអ្នកគ្រូឆ្លើយត្រឹមត្រូវហើយថ្ងៃនេះខ្ញុំនឹងលើកមកបង្ហាញឲ្យកាន់តែច្បាស់អំពីការទង្វើអំបិលចាចាហើយនៅក្នុងហ្នឹងគឺសម្ភារៈរបស់យើងមានឆ្នាំងមានចង្ក្រានហ្គាសមានថាសមានថង់ផ្លាស្ទិកខ្មៅកន្ត្រៃអំបិលស្លាបព្រាកែវចំនួន2ហើយនឹងទឹកចាចាហើយដំណើរការពិសោធន៍ហ្នឹងខ្ញុំនឹងដាំទឹកឲ្យក្តៅអ៊ុនអ៊ុននៅក្នុងឆ្នាំងនេះចាបន្ទាប់មកទៀតខ្ញុំនឹងដួសវាចំនួនតែ1ពែងនេះហេហើយចាក់ចូលទៅក្នុងកែវទឹកធំនេះបន្ទាប់មកខ្ញុំដួសអំបិលមួយស្លាបព្រាចាក់ចូលក្នុងកែវនឹងទៀតហើយកូរឲ្យសព្វបន្ទាប់មកទៀតខ្ញុំយកថង់ផ្លាស្ទិកនេះដាក់ចូលក្នុងថាសនេះហើយអំបិលដែលយើងបានកូរហើយហ្នឹងយើងចាក់ចូលហើយយើងនឹងយកទៅដាក់ហាលថ្ងៃចាចាអញ្ចឹងយើងរង់ចាំរយៈពេល3ម៉ោងយើងនឹងទទួលបានអំបិលចាអញ្ចឹងអ្នកគ្រូរៀបរាប់មិញនេះខ្ញុំឆ្ងល់ថាកន្ត្រៃយកមកធ្វើអីដែរចាកន្ត្រៃហ្នឹងគឺខ្ញុំយកមកសម្រាប់កាត់ថង់ផ្លាស្ទិកនេះឲ្យមានរាងដូចជាថាសដែលយើងយកមកប្រើអញ្ចឹងចាចាគឺយើងដាក់ទៅឲ្យមានរាងដូចជាបាតថាសហ្នឹងអញ្ចឹងចាចាអញ្ចឹងអ្នកគ្រូចាយើងចាប់ដើមអ្នកគ្រូចាប់ដើមពិសោធន៍បានទេចាបានកាលពីអ្នកគ្រូរៀបរាប់ខ្ញុំអាចពិសោធន៍ចាអញ្ចឹងអ្នកគ្រូចាប់ដើមទឹកនោះយើងដាំរហូតដល់ពុះឬក៏យើងគ្រាន់តែក្តៅល្មមទេយើងមិនចាំបាច់ដាំឲ្យពុះទេឲ្យតែវាក្តៅល្មមទៅយើងអាចប្រើបានហើយហេតុអីចាំបាច់យើងប្រើទឹកក្តៅអញ្ចឹងយើងមិនប្រើទឹកត្រជាក់យ៉ាងធម្មតាទៅក៏ប៉ុន្តែគឺខ្ញុំចង់ឲ្យអំបិលរបស់យើងគឺរលាយវាលឿនចាចាអញ្ចឹងខ្ញុំគិតថាក្តៅប៉ុណ្្នឹងបានទេអ្នកគ្រូអាចចាក់យកវាតែមកកូនកៅនឹងហើយដួសហើយចាក់មកនឹងដួសក្តៅចាចាំមកយើងចាក់ចូលក្នុងកែវចាធំហើយយើងដាក់អំបិលមួយស្លាបព្រាចាកូរវាឲ្យរលាយសព្វរលាយសព្វចាបន្ទាប់មកយើងចាក់ចូលទៅក្នុងថាដែលយើងទ្រាប់ក្រដាសខ្មៅនេះតោះមកយើងយកវាទៅហាលទៅហាលនៅកន្លែងដែលមានកម្ដៅថ្ងៃអញ្ចឹងយើងដាក់ហាលកន្លែងហ្នឹងមានពន្លឺថ្ងៃចាចាអញ្ចឹងយើងទុករយៈពេល3ឬ4ម៉ោងសិនសូមចង់សង្កេតមើលអូអំបិលជើងទឹកខួតអស់នៅតែក្រាមអំបិលចាចា
ចាបន្ទាប់ពី3ម៉ោងយើងរងចាំមកយើងសង្កេតឃើញថានៅក្នុងថាសហ្នឹងយើងទទួលបានអីអ្នកគ្រូចាយើងទទួលបានក្រាមអំបិលចាចាហើយពណ៌របស់វាយ៉ាងម៉េចដែរចាខ្ញុំសង្កេតឃើញនេះក្រាមអំបិលពណ៌សតែអត់ឃើញទឹកទឹកបាត់ទៅណាទៅលោកគ្រូចាមុនដំបូងគឺមានទឹកចាប៉ុន្តែនៅពេលដែលយើងយកវាទៅហាលថ្ងៃ3ម៉ោងហ្នឹងគឺទឹកទទួលបានថាមពលព្រះអាទិត្យហ្នឹងគឺវាហួតទៅជាចំហាយទឹកហើយនៅសល់ក្នុងហ្នឹងគឺសល់តែក្រាមអំបិលទេដែលវាមិនអាចហួតដោយកម្ដៅបានរឿងខ្ញុំជិតសុំសួរអ្នកគ្រូមួយនេះហេតុអីបានជាអ្នកគ្រូដាក់ថងពណ៌ខ្មៅទ្របបាតថាសអញ្ចឹងអឺយើងប្រើថងពណ៌ខ្មៅទី1គឺពណ៌ខ្មៅហ្នឹងគឺវាស្រូបកម្ដៅបានល្អហើយមួយទៀតធ្វើឲ្យយើងមើលឃើញច្បាស់នៅក្រាមអំបិលដែលទទួលបានចាអញ្ចឹងយើងនេះជាការបង្កើតក្រាមអំបិលមែនទេអ្នកគ្រូចាចាចាអញ្ចឹងខ្ញុំចង់សួរថាអាចជំនួសពីពាក្យការបង្កើតក្រាមអំបិលទៅពាក្យផ្សេងបានទេអ្នកគ្រូអឺយើងអាចប្រើពាក្យមួយទៀតគឺគេហៅថាយកបកអំបិលចាគឺជួបបកអំបិលចាចាអញ្ចឹងចូលច្បាស់ហើយអ្នកគ្រូថ្ងៃនេះអ្នកគ្រូមានពិសោធន៍អីមកបង្ហាញខ្ញុំចាថ្ងៃនេះខ្ញុំមានពិសោធន៍មួយមកបង្ហាញគឺនិយាយពីភាពរលាយរបស់ដុំស្ករតែមុននឹងពិសោធន៍ខ្ញុំសុំសួរអ្នកគ្រូសំណួរខ្លះសិនចាអញ្ចឹងអ្នកគ្រូធ្លាប់ឆុងតែក្រូចឆ្មាអ្នកគ្រូប្រាទឹកក្តៅតើអ្នកពេលអ្នកគ្រូបង់ស្ករទៅតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចានៅពេលដែលខ្ញុំឆុងតែទឹកក្តៅហ្នឹងគឺទៅពេលដែលដាក់ស្ករទៅគឺស្ករហ្នឹងគឺឆាប់រលាយចាស្ករឆាប់រលាយចុះអ្នកគ្រូដែរឆុងករណីមួយទៀតអ្នកគ្រូប្រើទឹកកកពេលអ្នកគ្រូដាក់ទឹកកកទៅហើយអ្នកគ្រូបង់ស្ករទៅអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរខ្ញុំអត់ធ្លាប់ឆុងដាក់ទឹកកកឯងប៉ុន្តែខ្ញុំគិតថាការរលាយរបស់ដុំស្ករហ្នឹងគឺដូចគ្នាចាវាឆាប់រលាយចាអញ្ចឹងដើម្បីឲ្យដឹងឲ្យច្បាស់ចាអញ្ចឹងខ្ញុំចាប់ដើមធ្វើពិសោធន៍ឲ្យអ្នកគ្រូមើលអញ្ចឹងពិសោធន៍មាន2ករណីចាមួយយើងប្រើទឹកកកមួយទៀតយើងប្រើទឹកក្តៅចាអញ្ចឹងសំប្រាក់ពិសោធន៍នោះមានទឹកចាទឹកកកសារ៉ាងកែវទឹក2ស្លាបព្រាកាហ្វេ2ស្ករនិងមានឆ្នាំងឲ្យក្រានចាឆ្នាំងនេះគឺយើងប្រើសម្រាប់ដាំទឹកឲ្យក្តៅចាឲ្យពុះចាអញ្ចឹងចំណុចដំបូងនឹងដាំទឹកសិនអញ្ចឹងយើងដាំទឹកឲ្យក្តៅសិនហើយយើងសុំកោខ្ញុំកោខ្ញុំធ្វើពីករណីតែម្ដងអ្នកគ្រូកោទឹកក្តៅទៅខ្ញុំទៅកោទឹកកកហើយចាំមើលសង្កេតមើលតើដុំស្ករក្នុងកែវមួយណាដែលរលាយបានច្រើនជាងចាអញ្ចឹងពេលពិសោធន៍យើងត្រូវប្រើទឹកចំណុះស្មើគ្នាចាអញ្ចឹងយើងដាក់50មីលីលីត្រដូចគ្នាទឹកកក50ទឹកក្តៅក៏50ដែរចាចំណែកគ្រូទឹកក្តៅហ្នឹងអ្នកគ្រូដាំឲ្យពុះឬក៏គ្រាន់តែឲ្យវាក្តៅអ៊ុនអ៊ុនល្មមយើងអាចប្រើបានចាដាំវាឲ្យពុះតែម្ដងចាជាងដើម្បីយើងប្រៀបធៀបមើលឲ្យមួយត្រជាក់មួយនឹងក្តៅខ្លាំងតើវារលាយនៃដុំស្ករយ៉ាងដូចម្ដេចចាចាហើយទឹកពុះហើយអញ្ចឹងយើងចាប់ដើមវាល់ទឹកអញ្ចឹងចំណុចទី1ចាអ្នកគ្រូវាល់ឥឡូវខ្ញុំវាល់ទឹកក្តៅឲ្យអ្នកគ្រូសិនចាអញ្ចឹងយើងយកទៅ50មីលីលីត្រទេចានេះ50មីលីលីត្រចាអញ្ចឹងអ្នកគ្រូដាក់ស្ករទៅអ្នកគ្រូកូរ
តើស្គរយើងនឹងរលាយបានច្រើនឬក៏ស្មើគ្នាតើតោះចឹងមកដំដូចគ្នាគ្រូខ្ញុំសង្កេតឃើញថាម្ដុំដូចគ្នាប៉ុន្តែទឹកក្នុងកែវទឹកក្តៅរបស់ខ្ញុំហ្នឹងគឺលាយអស់ហើយចាតែនៅទឹកត្រជាក់មិនតាមដែរអញ្ចឹងគ្រូបន្តឲ្យគ្រូរាប់មិនឯងចំនួនដុំទាំងនេះទឹកត្រជាក់រៀបយូរបន្តិចពីរដុំលាយអស់ហើយក្នុងទឹកក្តៅឥឡូវអ្នកគ្រូកែវទឹកក្តៅរបស់ខ្ញុំហ្នឹងខ្ញុំដាក់បានចំនួន14ដុំហើយខ្ញុំសង្កេតឃើញថាវាលែងរលាយតទៀតហើយស្កររបស់យើងហ្នឹងចាចំពោះកែវរបស់ខ្ញុំវិញដែលប្រើទឹកកកនេះបានតែ6ដុំទេវាលែងរលាយអស់ហើយចាអញ្ចឹងអ្នកគ្រូសង្កេតមើលមានន័យថាវារលាយខុសគ្នាណាចាអ្នកគ្រូខ្ញុំឆ្ងល់ហេតុអីបានជាទឹកក្តៅអាចរលាយស្កររហូតដល់14ដុំឯទឹកត្រជាក់របស់យើងហ្នឹងគឺបានតែ6ដុំទេចាដោយសារទឹកក្តៅវាចរណាមូលគឺរបស់វានឹងលឿនហើយចំណុចមួយទៀតភាគល្អិតរបស់ទឹកដែលនៅក្នុងទឹកក្តៅនោះចាចន្លោះពីគ្នាធំអញ្ចឹងធ្វើឲ្យស្ករនឹងរលាយបានលឿនហើយរលាយបានច្រើនចាចាហើយអ្នកគ្រូតើការរលាយរបស់ស្ករនឹងគឺជាបំរែមរួលរុកឬក៏បំរែមរួលគីមីចាការរលាយរបស់ស្ករនៅក្នុងទឹកនេះគឺជាបំរែបំរួលរូបចាចាព្រោះធាតុផ្សំរបស់វានៅដដែលចាធាតុផ្សំគីមីគឺនៅដដែលចាតើយើងអាចប្រើវិធីអ្វីខ្លះដើម្បីយកស្ករចេញពីសូលូសងស្ករនោះមកវិញចាយើងអាចយកស្ករចេញពីសូលូសងស្ករនៃកែវទាំងពីរនេះបានចាដោយយើងប្រើវិធីរំហួតតបមកយើងធ្វើកំណកក្រាមចាហើយចំងល់ចុងក្រោយរបស់ខ្ញុំនឹងខ្ញុំឆ្ងល់ថាតើទម្ងន់របស់ស្ករដែលយើងបានរំលាយ14ក្រាមនៅក្នុងទឹកប៉ុណ្ណឹងហើយនឹងទម្ងន់របស់ស្ករមុនដំបូងដែលយើងដាក់ហើយនឹងទឹកដែលនៅក្នុងកែវចំណុះ500មីលីលីត្រនឹងស្មើគ្នាឬក៏ខុសគ្នាចាទម្ងន់ចារបស់ទឹកស្ករដែលយើងបានកូរចានឹងបើយើងប្រៀបធៀបនឹងស្ករដែលយើងទឹកនិងស្ករដែលយើងមុនកោចាគឺទម្ងន់របស់វាស្មើគ្នាគឺអនុលោមទៅតាមច្បាប់រក្សាមកចាហើយនៅក្នុងពិសោធន៍ហ្នឹងយើងអាចប្រើនៅក្នុងមេរៀនថ្នាក់ទីប្រមាណទៅនៅក្នុងកម្មវិធីគីមីវិទ្យារបស់យើងចាយើងអាចប្រើនៅក្នុងមេរៀនទីថ្នាក់ទី9គឺមេរៀនចំណុចរលាយThank you.
នេះលោកគ្រូមានស្អីច្រើនមែនលើតុកហ្នឹងបាទតើអ្នកគ្រូអាចទេឈ្មោះវាបានទេបើឲ្យខ្ញុំមើលអញ្ចឹងមើលខ្ញុំអត់ដឹងថានៅក្នុងដបមួយមួយហ្នឹងមានថាអីទេបាទបើអ្នកគ្រូមិនដឹងទេអ្នកគ្រូអាចមើលទៅខាងនោះបាទចាឲ្យទេមើលថាតើវាមានឈ្មោះអីខ្លះបើតាមខ្ញុំមើលអាសម្ភារៈនៅខាងនេះហើយនឹងរបស់នៅលើនេះហ្នឹងខ្ញុំអាចស្គាល់បានដបងគេគឺទឹកសរោពួកអីពណ៌របស់វាដូចគ្នានេះបាទចាបន្ទាប់មកទៀតខ្ញុំគិតថាដបមួយនេះគឺដាក់ប្រេងឆាពួកអីពណ៌វាពណ៌លឿងដូចគ្នាប៉ុន្តែ3ផ្សេងទៀតហ្នឹងគឺខ្ញុំអត់ស្គាល់ទេបាទអញ្ចឹង3ផ្សេងទៀតគឺខ្ញុំប្រាប់ចុះណាចានេះគឺជាសាប៊ូលាងដៃបាទចំណែកនេះវិញបាទអ្នកគ្រូអាចហាត់ក្លិនបានអត់អីអត់ពុលទេអូអាហ្នឹងខ្ញុំស្គាល់ហើយបើហត់អញ្ចឹងទៅអាហ្នឹងក៏ពិតទៅគឺជាអកលប៉ុន្តែហេតុអីបានជាពណ៌វាទៅជាផ្កាឈូកស្រស់ញ៉ឹងលោកបាទគឺខ្ញុំដាក់ពណ៌វាដើម្បីងាយស្រួលមើលបាទមើលបានច្បាស់បាទចានេះក៏អាចហត់បានដែរអ្នកគ្រូសាហត់មើលអាចហត់បានដែរអានេះអត់មានធំក្លិនអីផងលោកគ្រូបាទអត់ធំក្លិនគឺទឹកបាទចាតើចូលលោកគ្រូដាក់អីគេបានទៅជាពណ៌បៃតងអញ្ចឹងបាទគឺខ្ញុំដាក់លក្ខនេះគឺលក្ខពណ៌បៃតងបាទដើម្បីឲ្យមានពណ៌ដើម្បីស្រួលមើលបាទចុះនៅសល់ចុងក្រោយគេពណ៌សហ្នឹងស្អីគេគ្រូអានេះហើយហើយផ្លេចបាទអានេះគឺសាប៊ូលាងដៃចាចូលលោកគ្រូយកសម្ភារៈច្រើនមកបែបហ្នឹងលោកគ្រូគិតនឹងធ្វើអីថ្ងៃហ្នឹងបាទគឺខ្ញុំចង់ធ្វើជាអន្តនុបាទអ្នកគ្រូធ្លាប់ឃើញហើយអន្តនុតែនៅលើមេឃនោះបាទប៉ុន្តែពេលនេះគឺខ្ញុំចង់ថាធ្វើអន្តនុនៅក្នុងកែវវិញចាចាលោកគ្រូអន្តនុលោកគ្រូធ្វើក្នុងកែវធ្វើយ៉ាងម៉េចលោកគ្រូអាចបង្ហាញខ្ញុំបានទេបាទខ្ញុំប្រាប់ពីរបៀបធ្វើឲ្យអ្នកគ្រូបានហើយអ្នកគ្រូជាអ្នកធ្វើបាទចាអញ្ចឹងសូមអគុណបាទតិចបាទគឺមុនដំបូងគឺយើងចាក់ទឹកសរោចូលទៅក្នុងកែវបាទប៉ុន្តែចាក់កុំឲ្យទឹកសរោប៉ះទៅនឹងគែមកែវផ្នែកខាងលើបាទឲ្យមកខាងក្រោមបាទចាដល់យកចង្កឹះនេះបាទដើម្បីជួយបង្ហូរវាដាក់ចេះមកបាទចាបន្តមកទៀតគឺយើងចាក់ទឹកសាប៊ូបាទចាទឹកសាប៊ូហ្នឹងយើងចាក់ចូលទៅដាក់ចង្កឹះហ្នឹងឲ្យមកខាងលើទឹកសរោបាទតោះទៀតគឺយើងចាក់ទឹកបាទចាក់ទឹកហ្នឹងគឺចាក់ដូចគ្នាអញ្ចឹងប៉ុន្តែចាក់សំសំបាទនោះឲ្យទឹកហើយនឹងសាប៊ូវាអាចរលាយចូលគ្នាបានចាតោះទៀតគឺចាក់ប្រេងឆាបាទប្រេងឆាយើងចាក់សំសំដូចគ្នាបាទបង្ហូររិតខិតលើចុងក្រោយគឺចាក់អកលចូលដូចគ្នាអញ្ចឹងដល់បង្ហូរដូចគ្នាគឺចាប់ដើមពីឆ្វេងមកស្ដាំចាបាទអញ្ចឹងអ្នកគ្រូសាធ្វើមើលតើបានលទ្ធផលយ៉ាងណាអញ្ចឹងមិញមិនដងលោកគ្រូថាឲ្យចាក់វាប៉ុន្តែយើងប្រើនេះដើម្បីវាហូរទៅដល់ក្រោមហើយអត់ប្រឡាក់កៅអញ្ចឹងឯងលោកគ្រូបាទកុំឲ្យដល់ជាងកុំឲ្យដល់បាទមកទៀតគឺទឹកសាប៊ូប
ចាក់ទឹកដល់យកនេះដល់សំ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 ដាក់ដល់បានជុកដូរកន្លែងហ្នឹងទៅខាងនោះវិញបានមកនេះមកទៀតអូបានហើយអ្នកគ្រូតែបានអន្តនុយ៉ាងស្អាតនៅក្នុងកែវណាដែលមាន5ពណ៌បាទប៉ុន្តែមិនបានពណ៌មួយមួយនៅពេលដែលខ្ញុំចាក់ទៅមិនបានវាអត់រលាយចូលគ្នាអញ្ចឹងលោកគ្រូបាទនេះគឺវាតាក់ទងទៅនឹងដងសិទេរបស់រូបធាតុបាទចា៎បានសេចក្តីថារូបធាតុដែលមានដងសិទេតូចជាងគេគឺវាត្រូវនៅលើគេបាទ
ចឹងអ្នកគ្រូអាចប្រាប់បានទេថាតើបុតអង្គធិរាវទាំងអស់ហ្នឹងតើអង្គធិរាវណាដែលមានដងសិទេតូចជាងគេចឹងតាមរយៈការចាក់លីទៅហើយនឹងលោកគ្រូបានប្រាប់ខ្ញុំមិញថារូបធាតុដែលមានដងសិទេតូចជាងគេគឺវានៅផ្នែកខាងលើអញ្ចឹងខាងលើគឺដែលខ្ញុំចាក់ចុងក្រោយគេគឺអកលបាទគឺអកលចាគុណចុះរូបធាតុណាដែលនៅស្រាលជាងគេអត់ដែលនៅដែលមានដងសិទេធ្ងន់ជាងគេចាអញ្ចឹងបើតាមលទ្ធផលវិសោធន៍រូបធាតុដែលធ្ងន់ជាងគេគឺប្រកបជីវិតនៅផ្នែកខាងក្រោមអញ្ចឹងតាមការពិសោធន៍ហ្នឹងគឺតកសរោគឺជារូបធាតុដែលមានដងសិទេធំជាងគេបាទបាទអរគុណអ្នកគ្រូធ្លាប់ញ៉ាំនំចប់ហ៎ចាធ្លាប់បាទចូលចិត្តទៀតចូលចិត្តទៀតចាអញ្ចឹងអ្នកគ្រូស្គាល់នំបញ្ចុកច្បាស់ហើយថ្ងៃនេះខ្ញុំចង់យកនំបញ្ចុកមួយមកពិសោធន៍សាកមើលចាចាគ្រូអញ្ចឹងនៅពេលហ្នឹងខ្ញុំនឹងធ្វើពិសោធន៍តែម្ដងចាហើយអ្នកគ្រូចាំមើលអញ្ចឹងដំបូងខ្ញុំយកម្សៅអានេះម្សៅសដាចាចាគ្រូខ្ញុំដាក់ចូលទៅក្នុងទឹកហ្នឹងមួយសាប្រេដល់យ៉ាងតិចពេកខ្ញុំថែមបន្តិចទៀតបាទហើយខ្ញុំកូរកោសក់រូកោឲ្យវាលេអស់ណាលេអស់ហើយអញ្ចឹងនៅក្នុងហ្នឹងខ្ញុំសុំសួរអ្នកគ្រូណាចាឥឡូវខ្ញុំបើសិនជាខ្ញុំយកសរសៃនំបញ្ចុកហ្នឹងមកដាក់នៅក្នុងទឹកហ្នឹងចាចាអញ្ចឹងខ្ញុំសួរថាតើសរសៃនំបញ្ចុកហ្នឹងលិចឬមួយក៏អត់ដែរចាខ្ញុំគិតថានោមតសៃនោមបញ្ចុកនោះផ្លេចផ្លេចចាហេតុអីបានជាអ្នកគ្រូគិតថាតសៃនោមបញ្ចុកដាក់ចូលទៅក្នុងនឹងលេចចាព្រោះអីបានជាខ្ញុំគិតថាសសៃនោមបញ្ចុកនឹងដាក់ចូលទៅក្នុង solution នឹងលេចដោយសារសៃនោមបញ្ចុកនោះធ្វើពីអង្ករពីអង្ករចាហើយសៃនោមបញ្ចុកមានលក្ខណៈសើមអញ្ចឹងខ្ញុំគិតថាវាធ្ងន់ទើបដាក់ចូលទៅក្នុង solution នឹងលេចបាទអញ្ចឹងដើម្បីឲ្យច្បាស់អញ្ចឹងយើងអ្នកគ្រូដាក់ចូលសាកលោមើលតើវាលិចឬមួយក៏យ៉ាងម៉េចចា៎អ្នកគ្រូទោះទេដែរឬអត់ចាចាលោកគ្រូអញ្ចឹងដាក់ទាំងអស់បាទអ្នកគ្រូដាក់ទាំងអស់ហ្មងចា៎អញ្ចឹងនៅកន្លែងហ្នឹងឃើញថាការទស្សន៍ទាយរបស់អ្នកគ្រូពិតជាត្រឹមត្រូវមែនចា៎សៃនំបញ្ចុកដាក់ទៅលិចទាំងអស់ចា៎អញ្ចឹងនៅពេលហ្នឹងបើសិនជាខ្ញុំចាក់ទឹកនេះចូលទៅក្នុងចាននឹងវិញចា៎ខ្ញុំចាក់ទឹកហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្រូទស្សន៍ទាយបន្តទៀតថាតើមានអ្វីកើតឡើងទៅលើសៃនំបញ្ចុកហ្នឹងចា៎ខ្ញុំគិតថាវាលិចដដែលលិចដដែលចា៎ហើយតែអ្នកគ្រូគិតថាវាលិចដដែលព្រោះអីខ្ញុំក្នុងនេះខ្ញុំសន្តានថាទៅទឹកទឹកធម្មតាដូចគ្នាចាអញ្ចឹងខ្ញុំចាក់ទឹកចូលចាក់បន្តិចទៀតញ៉ឹងចា
ចា៎តែគ្រូជួយសង្កេតមើលយ៉ាងម៉េចចា៎សង្កេតឃើញមានពពុះចា៎ហើយសរសៃនំចុកចាប់ដើមដាច់ឡើងខាងលើផ្ទៃទឹកបានដែរចិត្តអស់ហើយចាបានអញ្ចឹងមិញអ្នកគ្រូនិយាយប្រាប់ខ្ញុំថាសរសៃនំបញ្ចុកហ្នឹងវាលិចដោយសារសរសៃនំបញ្ចុកហ្នឹងធ្វើពីអង្ករហើយសើមវាធ្ងន់អញ្ចឹងបានដាក់ទៅលិចចាចុះឥឡូវនេះចុះហេតុអីបានជាសរសៃនំបញ្ចុកហ្នឹងវាដាច់ឡើងវិញចាហើយលោកគ្រូចាក់ទឹកម្យ៉ាងនេះខ្ញុំអត់ដឹងដែរចូលទៅក្នុង solution ហ្នឹងចាហើយសង្កេតពេលលោកគ្រូចាក់ទៅហ្នឹងខ្ញុំសង្កេតឃើញមានពពុះចាកើតពពុះចាហើយសរសៃនំចុកនឹងចាប់ដើមដែរនៅលើផ្ទៃសុំសុំនឹងអាអញ្ចឹងលោកគ្រូចង់ដឹងថាទឹកនឹងទឹកអីហ៎ចាខ្ញុំអត់ដឹងទឹកអីទេតែលោកគ្រូប្រាប់ទឹកអីដែរអញ្ចឹងទឹកដែលខ្ញុំចាក់ចូលតែធ្វើឲ្យសរសៃនំចុកដែរនឹងគឺជាទឹកខ្មេះចាទឹកខ្មេះអូអញ្ចឹងបានជាលោកគ្រូចាក់ទឹកខ្មេះចូលទៅមានពពុះកើតឡើងតែម្ដងបាទអញ្ចឹងដល់ពេលប្រាប់ខ្ញុំប្រាប់ថាទឹកខ្មេះអញ្ចឹងតើអ្នកគ្រូអាចបកស្រាយថាហេតុអ្វីបានជាសរសៃនំបញ្ចុកហ្នឹងមានដែរចាបានជាសរសៃនំបញ្ចុកហ្នឹងដែរដោយសារលោកគ្រូចាក់ទឹកខ្មេះចូលក្នុងសូលសុងហ្នឹងហើយសូលសុងហ្នឹងលោកគ្រូបានដាក់ម្សៅសូដាចាអញ្ចឹងពេលលោកគ្រូចាក់ចូលទៅទឹកខ្មេះហើយនឹងម្សៅសូដាវាចាប់បានមានប្រតិកម្មចាវាបង្កើតជាពពុះនេះគឺជាឧស្ម័នកាបូនិកចាតែធ្វើឲ្យចាដែលធ្វើឲ្យសរសៃនំបញ្ចុកហ្នឹងអណ្ដែតឡើងលើចាបានអញ្ចឹងដោយសារទឹកខ្មេះហ្នឹងមានប្រតិកម្មមួយម្សៅសូដាចាចាបង្កើតជាឧស្ម័នកាបូនិកចាអញ្ចឹងឧស្ម័នកាបូនិកដែលកើតឡើងហ្នឹងវាទៅតោសរសៃនំបញ្ចុកហ្នឹងចាហើយវាជួយជំរុញឲ្យសរសៃនំបញ្ចុកហ្នឹងដែកឡើងចាចាអញ្ចឹងអ្នកគ្រូអាចសរសេរសម័យការប្រតិកម្មរវាងទឹកខ្មេះហើយនឹងម្សៅសូដាឲ្យខ្ញុំផងបានទេបានលោកគ្រូបាទអញ្ចឹងនៅពេលហ្នឹងយើងឃើញថាសរសៃនំបញ្ចុកហ្នឹងវាដែរដោយសារមានកកកើតឧស្ម័នកាបូនិកចា
ប្រសិនបើយើងយកនំបញ្ចុកទៅដាក់ក្នុងភេសជ្ជៈកូកាកូឡាឬទឹកសូដាតើនឹងមានអ្វីកើតឡើងតើអ្នកគ្រូគិតថានៅក្នុងប្រតិកម្មគីមីតើគ្រប់អាតូមនៃធាតុគីមីហ្នឹងតើនៅក្នុងប្រតិកម្មហ្នឹងវាបាត់បង់ឬមួយយ៉ាងដូចដូចបើតាមខ្ញុំគិតថាធម្មតាការកើតឡើងនៃប្រតិកម្មគីមីជាគឺប្រោនក្រោយប្រតិកម្មគីមីគឺអាតូមតែងតែបាត់បង់បាត់បង់ចា៎អញ្ចឹងបើតាមអ្នកគ្រូគិតថាបាត់បង់អញ្ចឹងបើយើងចង់ដឹងថាវាបាត់បង់ឬមួយក៏មិនបាត់បង់នោះត្រាតែយើងធ្វើវិសោធន៍សាកមើលចា៎បាទអញ្ចឹងនៅក្នុងពិសោធន៍ហ្នឹងខ្ញុំមានម្សៅទងដែងចាមានអាស៊ីតសូរ៉ិចចាមានអីទេលោកគ្រូច្រើនសំរាំងឃើញមានច្រើននៅក្នុងហ្នឹងសំរាក់ដែលយើងប្រើគឺមានកៅបេសៀពងសាសរាំងចង្ក្រានហើយនឹងសព្រាដែលយើងសម្រាប់យកទងម្សៅទងដែងហ្នឹងមកបិទអញ្ចឹងនៅពេលដែលយើងយកទងដែងម្សៅទងដែងហ្នឹងទៅដុតតើមានអ្វីកើតឡើងទេពេលយកម្សៅទងដែងទៅដុតខ្ញុំគិតថាវារងនៅអុកស៊ីតកម្មរងអុកស៊ីតកម្មអញ្ចឹងអ្នកគ្រូអាចសេសម័យការទងដែងយកទៅដុតនឹងវាកើតបានប្រតិកម្មអីចា៎អញ្ចឹងទងដែងនឹងមួយបានទៅជាទងដែងអុកស៊ីតចាបាទអញ្ចឹងអ្នកគ្រូអាចយកទងដែងហ្នឹងដាក់ម្សៅទងដែងហ្នឹងដុតសាកមើលអញ្ចឹងហើយយើងដុតអញ្ចឹងយើងចាប់ផ្ដើមដុតតែម្ដងលោកគ្រូអញ្ចឹងអ្នកគ្រូអាចបិទហ្គាសឲ្យបន្តិចអញ្ចឹងអ្នកគ្រូអាចសង្កេតមើលទងដែងមុនពេលដុតហើយនឹងក្រោយពេលដុតតើអ្នកគ្រូសង្កេតឃើញវាដូចគ្នាឬមួយក៏ខុសគ្នាចាតាមការសង្កេតរបស់ខ្ញុំឃើញថាទងដែងមុនពេលដុតគឺមានពណ៌ក្រហមតែក្រោយពេលដែលយើងដុតរួចហើយគឺពណ៌វាឡើងខ្មៅទៅហើយអញ្ចឹងអាតូមទងដែងវាបាត់បង់ឯងចាឃើញថាអាតូមទងដែងនៅពេលហ្នឹងអត់បានបាត់បង់ទេតែវាគ្រាន់តែរងអុកស៊ីតកម្មអត់បាត់បង់ចឹងមិញកាលខ្ញុំសួរខាងដើមអ្នកគ្រូថាគ្រប់ប្រតិកម្មគីមីអាតូមនៃធាតុគីមីបានបាត់បង់ហើយចាចុះឥឡូវវាឆ្លើយថាអត់បាត់បង់ចឹងខ្ញុំឃើញម្សៅហ្នឹងវានៅដដែលតែវាគ្រាន់តែប្រែពណ៌ពីក្រហមទៅខ្មៅអញ្ចឹងបានជាខ្ញុំអាចសន្ឋានបានថាវាអត់បាត់បង់ទេតែគ្រាន់តែវារងនៅអុកស៊ីតកម្មបាទអញ្ចឹងនៅក្នុងហ្នឹងយើងឃើញថាទងដែងហ្នឹងបានប្រតិកម្មហើយប្រតិកម្មជាមួយអុកស៊ីសែនហ្នឹងដែលយើងបិទហ្នឹងទៅជាទងដែងអុកស៊ីន
បាទអញ្ចឹងនៅក្នុងហ្នឹងបាទខ្ញុំដាក់វាចូលទៅក្នុងកែវបេសៀតែវាអត់អស់ទេនៅជាប់នៅហ្នឹងតែឥឡូវអ្នកគ្រូនៅកន្លែងនេះយើងបានតុងដែរអុកស៊ីតអីចាអញ្ចឹងតមកខ្ញុំចង់ប្រើសូលសុងអាស៊ីតសូរ៉េតវិញចាក់ទៅក្នុងតុងដែរអុកស៊ីតទាំងតើអ្នកគ្រូគិតថាតុងដែរអុកស៊ីតហ្នឹងវាបាត់បង់ឬមួយក៏យ៉ាងម៉េចខ្ញុំគិតថាវានឹងរលាយអស់តែម្ដងតុងដែរអុកស៊ីតអញ្ចឹងបើវារលាយអស់អញ្ចឹងអាតូមមានបាត់បង់ទេអាតូមនេះគេគិតនេះអាតូមតុងដែរយើងពីដំបូងនេះខ្ញុំគិតថាវារលាយអស់បើកាលណាវារលាយអស់អាតូមនឹងប្រហែលជាបាត់បង់ប្រហែលជាបាត់បង់អញ្ចឹងយើងនឹងធ្វើពិសោធន៍បន្តណាប៉ុន្តែដោយសារការប្រើពិសោធន៍របស់យើងគឺអាស៊ីតអញ្ចឹងយើងត្រូវពាក់ម៉ាស់ពាក់សងដៃណាដើម្បីការពារអញ្ចឹងអ្នកគ្រូក៏អាចពាក់ដែរចាក់ចូលអញ្ចឹងយើងចាប់ដើមដុតមកខ្ញុំឯងលោកគ្រូអញ្ចឹងយើងចាក់ចូលទៅអត់ឃើញមានប្រតិកម្មឯកាឡើងឬមួយក៏មានលោកគ្រូចាំមើលតើអត់ឃើញមានអ្វីផងអត់មានទេតែបងមានទេខ្ញុំដាក់កម្ដៅវាឡើងបាទអញ្ចឹងបត់យើងបត់អាហ្នឹងទៅអ្នកគ្រូឃើញមានពណ៌កើតឡើងចាគឺមានប្រែពណ៌ទៅជាពណ៌ខៀវកើតឡើងតើមានអ្វីកើតឡើងលោកគ្រូនៅពណ៌ខៀវអញ្ចឹងអត់មានអង្គធាតុអីក៏កើតឡើងបាទអញ្ចឹងនៅក្នុងហ្នឹងពេលដែលយើងយកតុងដៃហ្នឹងមកបត់ណាវាកើតទៅជាតុងដៃអុកស៊ីតអញ្ចឹងតុងដៃអុកស៊ីតដែលវាក៏កើតប្រមាណហើយនៅពេលដែលយើងចាក់សូលសុងអាស៊ីតសូរ៉េតចូលទៅតុងដៃអុកស៊ីតហ្នឹងនឹងមានប្រតិកម្មជាមួយនឹងអាស៊ីតសូរ៉េតណាអញ្ចឹងអ្នកគ្រូអាចទៅសេសម័យការប្រតិកម្មរវាងតុងដៃអុកស៊ីតជាមួយនឹងអាស៊ីតសូរ៉េតបានអញ្ចឹងអ្នកគ្រូសេសម័យការមួយទៀតមកដើម្បីជាតំណាងប្រតិកម្មអញ្ចឹងគឺយើងមានតុងដៃអុកស៊ីតរួចហើយឲ្យមានប្រតិកម្មជាមួយនឹងអាស៊ីតសូរ៉េតសូលហ្វូរិកបានទៅជាចាពេលនោះយើងនឹងទទួលបានសូលសុងផាតគឺគឺតុងដៃសូលផាតបូកជាមួយនឹងទឹកបូកជាមួយនឹងទឹកបាទសម័យកាលនឹងស្មើគ្នាហើយចាសម័យកាលមានដំណឹងអញ្ចឹងនៅក្នុងកៅដែលនៅសល់នេះបាទខ្ញុំចាក់ចូលទៅក្នុងកំប៉ុងស្អាតThank you.
អញ្ចឹងនៅក្នុងកែវនេះគាត់ឃើញមានសល់អីហ៎ចាំមានសល់ដូចកកតមិនសល់ទុំដៃណាគ្រូបាទអញ្ចឹងទៅពណ៌ក្រហមអញ្ចឹងគ្រូមានឆ្ងល់អីហ្នឹងចាសួរហេតុអីបានវាមានសល់អញ្ចឹងបាទនៅពេលដែលខ្ញុំបិទទុំដៃដបងហ្នឹងទុំដៃហ្នឹងមានប្រតិកម្មអុកស៊ីសែនហ្នឹងបានទៅជាទុំដៃអុកស៊ីតប៉ុន្តែវាអត់ប្រតិកម្មអស់ទេមួយផ្លេតហ្នឹងណាអញ្ចឹងវាកកើតខ្លះអត់កកើតខ្លះអញ្ចឹងបញ្ជាក់ថាទងដៃដែលនៅសល់ក្នុងនេះមានន័យថាប្រតទងដៃហ្នឹងដែលវាអត់កើតទៅជាទងដៃអុកស៊ីតវាអត់មានប្រតិកម្មជាមួយសល់ចុងអាស៊ីតសូរិចរាវទេដៃហ្នឹងបាទអញ្ចឹងມັນមាននៅសល់ចា៎ហើយទងដៃដែលកកើតទៅជាទងដៃអុកស៊ីតវាហ្នឹងប្រតិកម្មជាមួយនឹងសល់ចុងអាស៊ីតសូរិចហ្នឹងបានទៅជាទងដៃសុលហ្វាតដែលយើងមើលទៅឃើញពណ៌ខៀវនេះចាអញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញត្រង់កន្លែងហ្នឹងមិញលោកគ្រូប្រាប់ថាតុងដែងដែលយើងដុតជាមួយនឹងអុកស៊ីសែនពណ៌ខ្មៅគឺវាមានប្រតិកម្មជាមួយនឹងអុកស៊ីសែនជាមួយនឹងពណ៌ខ្មៅមានប្រតិកម្មតុងដែងមួយអុកស៊ីសែនហ្នឹងពណ៌ខ្មៅចាហើយអាពណ៌ខ្មៅហ្នឹងគឺវាមានប្រតិកម្មជាមួយនឹងអាស៊ីតហ្នឹងទៀតទៅវាបានជើងជាពណ៌ខៀវពណ៌ខៀវចាហើយចំណែកអាពណ៌ក្រហមដែលនៅសល់ហ្នឹងគឺបានន័យថាតុងដែងហ្នឹងគឺវាចំហេះវាអត់គ្រប់គ្រាន់ជាមួយនឹងអុកស៊ីសែនទេវាអត់ទេវាច្រើនពេកវាកប់នៅក្នុងហ្នឹងវាប្រតិកម្មអត់អស់អត់សពអូចាហើយអញ្ចឹងបានន័យថាតុងដែងហ្នឹងអាម្សៅតុងដែងហ្នឹងมันអាចមានប្រតិកម្មជាមួយនឹងអាស៊ីតហ្នឹងទេឬមិនអត់មានទេបើចំពោះអាស៊ីតខាប់មានណាប៉ុន្តែអាស៊ីតដែលយើងយកមកប្រើនេះជាអាស៊ីតរាវអាស៊ីតសូរិចរាវអញ្ចឹងมันអាចមានប្រតិកម្មជាមួយនឹងតុងដែងបានទេចាអញ្ចឹងពណ៌ខៀវដែលយើងប្រែពណ៌ហ្នឹងគឺបានន័យថាជាតុងដែងអុកស៊ីតដែលមានប្រតិកម្មជាមួយនឹងអាស៊ីតបាទសូរិចរាវចាអញ្ចឹងអ្នកគង់គិតថាតើតុងដែងដែលមានប្រតិកម្មជាមួយអុកស៊ីសែនបានទៅជាតុងដែងអុកស៊ីតហ្នឹងតើអាតូមតុងដែងដែលប្រតិកម្មជាមួយអុកស៊ីសែនហ្នឹងវាបាត់បង់ឬមួយក៏យ៉ាងម៉េចបើតាមលោកគ្រូបញ្ជាក់ប្រាប់ខ្ញុំអំបាញ់មិញហើយនឹងការដែលខ្ញុំសរសេរសម័យកាលឃើញថាអាតូមតុងដែងហ្នឹងគឺវាមិនបានបាត់បង់ទេវាគ្រាន់តែបំលែងពីតុងដែងទៅជាតុងដែងអុកស៊ីតហើយពីតុងដែងអុកស៊ីតទៅជាតុងដែងសូលហ្វាតបាទចាអញ្ចឹងបានន័យថាអាតូមតុងដែងគឺមាននៅក្នុងនោះដែរនៅក្នុងហ្នឹងចាអញ្ចឹងដើម្បីបញ្ជាក់ថាតើអាតូមតុងដែងដែលមាននៅក្នុងនឹងដែលប្រតិកម្មបានទៅជាតុងដែងសុលហ្វាតវាបាត់បង់ទៅណាអញ្ចឹងខ្ញុំមានតែគោលមួយបញ្ជាក់ឡើងវិញណាចាចាអញ្ចឹងអ្នកគ្រូអាចចលក់ឬក៏យើងចលក់មើលទាំងអស់គ្នាថាតើតុងដែងនឹងតុងដែងសុលហ្វាតអាចមានប្រតិកម្មជាមួយនឹងដែកគោឬមួយយ៉ាងម៉េចចាចាំបើសិនជាខ្ញុំចលក់ដែកគោនឹងទៅក្នុងនឹងតើអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងខ្ញុំគិតថាដូចជាអត់មានអីកើតឡើងទេចាមានចាបើវាជាសំចង់ពណ៌ខៀវហើយនេះអញ្ចឹងគឺគិតថាវានៅដដែលដែរដែរអញ្ចឹងខ្ញុំនឹងជលក់សាកមើលណាថាតើនឹងមានអ្វីកើតឡើងតែអញ្ចឹងគ្រូមើលឃើញមានពណ៌អីហ៎ចាខ្ញុំឃើញមានពណ៌ក្រហមដូចជាម្សៅតុងដែងនឹងដែរតើអ្នកគ្រូមានឆ្ងល់អីយ៉ាងថាហេតុអីបានមានពណ៌ក្រហមចាគឺពណ៌ក្រហមហ្នឹងបញ្ជាក់ថានៅក្នុង solution ហ្នឹងគឺមានជាតុងដែងមករុំព័ទ្ធនឹងដែកគោលនឹងតែម្ដងបាទអញ្ចឹងនៅពេលខ្ញុំចលក់ដែកគោលនឹងចូលទៅយើងឃើញថាដែកគោលហ្នឹងមានប្រតិកម្មជាមួយនឹង solution តុងដែង sulfate បានទៅជា
ហើយតុងដែងដែលវាចេញពីតុងដែងសូហ្វាមកតោងជាប់នឹងដែកគោលចា៎បាទអញ្ចឹងអ្នកគ្រូអាចសេះសម័យកាលនឹងបានចា៎ទីប្រតិកម្មរវាងដែកជាមួយនឹងតុងដែងសូហ្វាចា៎អញ្ចឹងសេះដែកបោកជាមួយនឹងតុងដែងសូហ្វាបានទៅជាដែកសូហ្វាបោកឲ្យតុងដែងអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំបញ្ជាក់ឃើញថាតុងដែងដែលយើងបត់ហើយវាក៏កើតទៅជាតុងដែងអុកស៊ីតហ្នឹងគឺវាអត់បានបាត់បង់ទៅណាទេនៅទីបញ្ចប់យើងយកតុងដែងចេញមកវិញបានបាទអញ្ចឹងតុងដែងដែលតោងទៅនឹងដែកគោលហ្នឹងគឺបញ្ជាក់ថាវត្តមានតុងដែងដែលយើងបានបត់ពីដបងថាបាត់គិតថាវាលេងបាត់ហើយយើងគិតថាបាត់អញ្ចឹងចា៎ប៉ុន្តែវាអត់បាត់ទៅណាទេយើងអាចយកវាមកវិញបានចា៎អូអញ្ចឹងតាមដែលយើងធ្វើចង់បានតុងដែងមកវិញអញ្ចឹងយើងអាចដាក់ប្រតិកម្មហ្នឹងវាអាចមកតុងដែងមកវិញរហូតតតែបានតុងដែងអស់មកវិញអញ្ចឹងគ្រប់ប្រតិកម្មគីមីហ្នឹងបញ្ជាក់ថាអាតូមនៃធាតុគីមីហ្នឹងនៅក្នុងប្រតិកម្មមិនមានបាត់ទៅណាទេអាតូមវារក្សានៅភាពរបស់វានៅដដែលវិញសួស្តីអ្នកគ្រូចាសួស្តីលោកគ្រូថ្ងៃហ្នឹងអ្នកគ្រូបានអ្វីពិសោធន៍បង្ហាញចាថ្ងៃនេះខ្ញុំមានពិសោធន៍មួយមកបង្ហាញលោកគ្រូតែមុននឹងពិសោធន៍ខ្ញុំសួរសំណួរលោកគ្រូខ្លះសិនចាអញ្ចឹងលោកគ្រូធ្លាប់លេងប៉ោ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 ងហ្នឹងកាលនៅតូចខ្ញុំក៏ធ្លាប់លេងដែរចាលោកគ្រូធ្លាប់លេងប៉ោងប៉ោងចាអញ្ចឹងដើម្បីឲ្យប៉ោងប៉ោងនឹងប៉ោងតែលោកគ្រូត្រូវធ្វើដូចដាច់ដើម្បីប៉ោងប៉ោងនឹងប៉ោងយើងគួរតែផ្លុំវាឬក៏សប់ចាលោកគ្រូផ្លុំឬក៏សប់ដើម្បីប៉ោងប៉ោងនឹងប៉ោងតើខ្ញុំមានវិធីម្យ៉ាងខ្ញុំអត់ផ្លុំឬក៏សប់ទេខ្ញុំអាចធ្វើឲ្យប៉ោងប៉ោងនឹងប៉ោងគ្រាន់តែដាក់មាត់ប៉ោងប៉ោងនេះភ្ជាប់ទៅនឹងមាត់ដបចាហើយខ្ញុំប្រើសម្ភារៈដែលមាននេះសារធាតុគីមីទាំងនេះដើម្បីឲ្យប៉ោងប៉ោងនឹងប៉ោងធំចាអញ្ចឹងចាសម្ភារៈទាំងនោះមានចាប៉ោងប៉ោងចាមានជីឡៅមានស៊ីឡាំងក្រិតមានដបចាស្លាបព្រាមានដបដាក់ទឹកចាមានម្សៅសូដាមានទឹកខ្មេះហើយមានពីប៉ែតបន្តក់និងក្រដាសចាចឹងក្រដាស់នេះប្រើសម្រាប់ជូតស៊ីឡៅចាពីប៉ែតនេះសម្រាប់ចាបាច់យកសារធាតុចាដាក់ក្នុងស៊ីឡាំងក្រិតចាចឹងដំណើរការពិសោធន៍មុនដំបូងខ្ញុំប្រើទឹកហើយនឹងទឹកខ្មេះចាប្រើទឹកនឹងទឹកខ្មេះនេះឲ្យចំណុះស្មើគ្នាមាត្រវាស្មើគ្នាបើដាក់ទឹក50មីលីលីត្រទឹកខ្មេះក៏50មីលីលីត្រដែរចឹងមុនដំបូងខ្ញុំចាប់ដើមប្រសោតទៀតទៀតទៀតបានចាចាចឹងទឹកនេះ50មីលីលីត្រតាប់មកខ្ញុំចាក់ទឹកខ្មេះក៏50មីលីលីត្រដែរ
អូលើអត់លើដាក់ពី8ដកទៀតទៀតបំពងឡានតិចទៀតចាបន្តមកយកម្សៅសដាចាដាក់ចូលក្នុងប៉ោងប៉ោងតែមុននឹងដាក់ចូលប៉ោងប៉ោងយើងប្រើស៊ីឡៅសិនចឹងម្សៅសដាយើងប្រើតែ2ស្លាបព្រាទេចឹងយើងបានសាលសដាដាក់ក្នុងតោងប៉ោងហើយចាបន្តមកខ្ញុំយកកស៊ូចងតបចងហើយខ្ញុំយកមាត់តងតងនេះដាក់ភ្ជាប់ទៅនឹងមាត់ដបដែលដាក់សូលូសុងទឹកខ្មេះហ្នឹងចាចាបន្ទាប់មកខ្ញុំយកដៃកាន់នឹងមាត់បងបងនេះឲ្យជាប់ហើយខ្ញុំស្រាយកស៊ូខ្ញុំលើកគូតងប៉ោងនេះឡើងលើដើម្បីឲ្យម្សៅសដាហ្នឹងធ្លាក់ចូលទៅក្នុង solution ទឹកខ្មេះចា៎អញ្ចឹងលោកគ្រូសង្កេតមើលចា៎អត្តភូចា៎ខ្លែងហ្នឹងយើងឃើញថាប៉ោងប៉ោងឡើងប៉ោងធំមែនចា៎ឡើងប៉ោងតែនៅកន្លែងនេះខ្ញុំដូចជាឆ្ងល់ដែរហេតុអីបានជាប៉ោងប៉ោងហ្នឹងឡើងប៉ោងលឿនភ្លាមអញ្ចឹងចាដោយសារអីបានប៉ោងប៉ោងហ្នឹងប៉ោងលឿនអញ្ចឹងចាមូលហេតុដោយសារយើងដាក់ចាម្សៅសូដាជាមួយនឹងសូដាសុងទឹកខ្មេះចាអញ្ចឹងម្សៅសូដានឹងសូដាសុងទឹកខ្មេះហ្នឹងមានប្រតិកម្មចាកាលណាមានប្រតិកម្មវាបំភាយអូស្មានចាឡើងមកចឹងលោកគ្រូដឹងទេក្នុងប៉ោងប៉ោងហ្នឹងតើជាឧស្ម័នអីតាំងទេបាទនៅក្នុងប៉ោងប៉ោងហ្នឹងបើតាមអ្នកគ្រូនិយាយថាទឹកខ្មេះហើយនឹងម្សៅសូដាអញ្ចឹងបើតាមខ្ញុំយល់ប្រហែលជាមានឧស្ម័នកាបូនិកកើតឡើងចាមានឧស្ម័នកាបូនិកកើតឡើងចាអញ្ចឹងនៅក្នុងប៉ោងប៉ោងនេះគឺមានវត្តមានឧស្ម័នកាបូនិកចាឬយើងហៅថាឧស្ម័នចាកាបូនឌីអុកស៊ីតក៏បានដែរយើងហៅបានពីចាអញ្ចឹងពិសោធន៍យើងនេះគឺចង់និយាយអំពីប៉ោងប៉ោងនៅលើមាត់ដបចា
គ្រូធ្លាប់ឃើញគេលាងលបួសអីចាធ្លាប់ឃើញលោកគ្រូគេបានអីលាងលបួសចាអកលគេយកទៅលាងលបួសចាំមានអីកៅពីអកលចាទឹកលាងលបួសនឹងតែម្ដងចាទឹកលាងលបួសហ្នឹងអ្នកគ្រូឮសូរគេហៅឈ្មោះអីដែរអត់ដែរឮគេហៅអីផងតែទឹកលាងលបួសហ្នឹងបើសិនជានៅក្នុងគីមីវិទ្យាគេឲ្យឈ្មោះថាទឹកអុកស៊ីសែនឬក៏អ៊ីតូសែនពេលអុកស៊ីតចាទឹកបាទអញ្ចឹងទឹកអុកស៊ីសែនហ្នឹងដែលមានរូបមន្តគេអាចសេថាអញ្ចឹងឈ្មោះវាទឹកអុកស៊ីសែនឬអ៊ីដ្រូសែនពេលអុកស៊ីតចាចុះឈ្មោះវាមាន2ឈ្មោះវាមាន2ក្នុងគីមីហើយអាចហៅបាន2ឥឡូវអ្នកគ្រូខ្ញុំបង្ហាញពីពិសោធន៍បំបែកទឹកអុកស៊ីសែនចាចាអញ្ចឹងពិសោធន៍បំបែកទឹកអុកស៊ីសែនហ្នឹងទី1ខ្ញុំបង្ហាញការបំបែកទឹកអុកស៊ីសែននេះដោយឯកឯងចាចាវាបំបែកដោយឯកឯងប្រតិកម្មរបស់វាគឺជាប្រតិកម្មយឺតចាហើយទី2ដោយសារប្រតិកម្មបំបែកទឹកអុកស៊ីសែនហ្នឹងវាយឺតបាទអញ្ចឹងខ្ញុំត្រូវប្រើកាតាលីករចា៎បាទដើម្បីជួយជំរុញប្រតិកម្មការបំបែកទឹកអុកស៊ីសែនហ្នឹងចា៎កាតាលីករដែលខ្ញុំយកមកប្រើទី1គឺច្រេះដែកបាទហើយទី2គឺម៉ង់កាណែសឌីអុកស៊ីតចា៎បាទខ្ញុំយកកាតាលីករ2ហ្នឹងមកប្រើដើម្បីជួយជំរុញការបំបែកប្រតិកម្មទឹកអុកស៊ីសែនហ្នឹងចា៎ចា៎ពីព្រោះការបំបែកទឹកអុកស៊ីសែនហ្នឹងយើងទទួលបានអុកស៊ីសែនអញ្ចឹងយើងធ្វើវិសោធន៍ហ្នឹងយើងអាចនឹងឃើញថាការបំបែកបានអុកស៊ីសែនហ្នឹងយ៉ាងម៉េចបាទយើងយកអីមកធ្វើតេស្តដើម្បីឲ្យមានឃើញថាការបំបែកទឹកអុកស៊ីសែនហ្នឹងមានកកើតអុកស៊ីសែនចាចាបាទសម្ភារៈដែលវិសោធន៍របស់យើងហ្នឹងគឺនៅក្នុងហ្នឹងមានកៅអេតឡែននេះ3បាទហើយមានទឹកអុកស៊ីសែននេះ3ដែរចាហើយមានកាតាលីករដែលយើងមានស្រាប់ហ្នឹងច្រេះដែកហើយនឹងម៉ង់កាណែសឌីអុកស៊ីតហើយអានេះធូបចា៎បាទហើយនឹងជើគុកហើយនឹងឆ្នុកហើយនឹងស្លាបព្រាចា៎បាទអញ្ចឹងសំលេងទាំងអស់ហ្នឹងសម្រាប់យកមកពិសោធន៍ការបំបែកទឹកអុកស៊ីសែនហ្នឹងចា៎ចា៎ឥឡូវយើងអ្នកគ្រូយើងចាប់ដំណើរការពិសោធន៍ចា៎ហ่าអញ្ចឹងអ្នកគ្រូអាចធ្វើពិសោធន៍បានទេចា៎បានតើលោកគ្រូរៀបរាប់ប្រាប់ណាអញ្ចឹងកៅទី1ហ្នឹងយើងយកអាកៅអេតឡែនទី1ហ្នឹងណាគ្រូចាក់ទឹកអុកស៊ីសែនហ្នឹងចូលទៅក្នុងហ្នឹងចាចាហើយបន្ទាប់មកណាគ្រូយកធូបនេះអុជចាចាហើយធ្វើតេស្តសាកមើលតើមានអុកស៊ីសែនកើតឡើងទេចាចាអញ្ចឹងខ្ញុំចាប់ដាំធ្វើពិសោធន៍ចាចាប់ដាំចាក់ទឹកអុកស៊ីសែននេះចូលក្នុងកៅអេតឡែនបាទឆ្នុកមើលចាបាត់មើលច
បន្តមកទៀតធ្វើទៀតលោកគ្រូណានេះពូធ្វើតេស្តសាកមើលមកតើនៅក្នុងដបហ្នឹងមានអុកស៊ីហ្សែនកើតឡើងអត់មានទេចាសាប្រតិកម្មហ្នឹងវាយឺតចាបាទអញ្ចឹងហើយបានខ្ញុំយកកាតាលីករមកប្រើចាអញ្ចឹងបាទរកធុកនេះនៅតដែរបាទនៅតដែរអញ្ចឹងអ្នកគ្រូយកកៅទី2នេះបាទអ្នកគ្រូចាក់នេះចូលទៅមួយទៀតបាទហើយយើងដាក់ច្រេះដែកចូលសាកមើលតើមានប្រតិកម្មកើតឡើងទេមកច្រេះដែកដាក់ចូលទេបាទនេះយកឆ្នុកខាងនេះដាក់បាទយើងចាំមួយនាទីក្រោយមកទុកឲ្យមានប្រតិកម្មកើតឡើងអានកូនសង្កេតឃើញមានអីហ៎ចាឃើញមានពពុះចាពពុះហ្នឹងគឺពពុះអុកស៊ីហ្សែនចាតែឥឡូវអ្នកគ្រូដាក់ធូបចូលមើលចាឥឡូវខ្ញុំដាក់ឲ្យដាក់ធូបចូលចាមកធូបដូចយ៉ាងភ្លឺជាងមុនចាសង្កេតមើលធូបវាយ៉ាងភ្លឺជាងកាយទី1ដាក់ដោយសារភ្លឺជាងមុនបន្តិចហ្នឹងដោយសារនៅក្នុងដកកៅអេកឡែនហ្នឹងវាមានពពុះកើតឡើងដែលជាពពុះអុកស៊ីហ្សែនហ្នឹងច្រើនជាងកៅទី1ចាចាអញ្ចឹងដោយសារច្រេះដែកហ្នឹងវារៀងយឺតបន្តិចអញ្ចឹងហើយបានខ្ញុំយកមកកណៃឌីអុកស៊ីតហ្នឹងមកប្រើបាទដើម្បីឲ្យអ្នកគ្រូមើលឃើញរៀងកាន់តែរៀងលឿនជាងហ្នឹងចាបាទអញ្ចឹងអ្នកគ្រូអាចពិសោធន៍ធ្វើអានេះមួយទៀតធ្វើរបៀបដូចមិញហ្នឹងបាទធ្វើរបៀបដូចមិញដែរចាបាទអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំដាក់កាតាលីករអឺមកកណេះឌីអុកស៊ីតចូលតាំងតិចទេហើយខ្ញុំដាក់តិចចូលណាចាអញ្ចឹងតិចទៀតអ្នកគ្រូដាក់ធូបហ្នឹងចូលទៅក្នុងកែវអេក្លែនហ្នឹងថាតើភ្លើងធូបហ្នឹងវាយ៉ាងម៉េចចាលោកតិចណាអញ្ចឹងយើងដាក់នេះចូលណាអញ្ចឹងអ្នកគ្រូឃើញទេចាឃើញធូបធូបហ្នឹងយ៉ាងម៉េចហ៎រៀងភ្លឺជាងមុនខ្លាំងអើចាអើភ្លឺទៅភ្លឺទៅអញ្ចឹងដោយសារកាតាលីករហ្នឹងវាជំរុញប្រតិកម្មការបំបែកទឹកអុកស៊ីហ្សែនហ្នឹងខ្លាំងហ៎ចាចាអ្នកគ្រូអញ្ចឹងនៅក្នុងហ្នឹងអ្នកគ្រូឃើញដល់កៅទី3នេះអ្នកគ្រូឃើញដល់ងើកធូបហ្នឹងឆេះលឿនហ៎ចាចាឃើញភ្លឺជាងកៅមុនមុនបាទអញ្ចឹងយើងឃើញថានៅកន្លែងហ្នឹងគឺមកកណៃឌីអុកស៊ីតហ្នឹងជាកាតាលីករមួយជួយជំរុញប្រតិកម្មបំបែកទឹកអុកស៊ីហ្សែនហ្នឹងលឿនមែនទែនចាចាអញ្ចឹងបើសិនយើងប្រៀបធៀបកៅទាំង3ហ្នឹងយើងឃើញថាក
កៅទី1នេះការបំបែកទឹកអុកស៊ីហ្សែនហ្នឹងយឺតចាជាការបំបែកដោយឯងឯងបាទឯទី2នេះដោយសារយើងប្រើច្រេះដែកបាទច្រេះដែកហ្នឹងយើងប្រើដែកគោលច្រេះទៀតអញ្ចឹងធ្វើឲ្យផ្ទៃប៉ះរបស់វាទៅក្នុងទឹកអុកស៊ីហ្សែនហ្នឹងវាតូចចាឯកៅទី3នេះយើងប្រើម៉ង់កាណែតឌីអុកស៊ីតហ្នឹងវាជាម្សៅចាអញ្ចឹងធ្វើឲ្យផ្ទៃប៉ះរបស់ប្រតិកម្មនឹងឯងវាធំចាចាបាទអញ្ចឹងវាជួយជំរុញប្រតិកម្មនឹងកាន់តែលឿនអញ្ចឹងធ្វើឲ្យអ្នកគ្រូដែលចុកឆ្នុកមកកាន់តែផ្លេតនឹងចាមានអុកស៊ីហ្សែនកើតឡើងកាន់តែច្រើនអ្នកគ្រូអាចរមូតឆ្នុកចេញពីដល់ចាចាដល់កន្លែងហ្នឹងបាទអញ្ចឹងប្រតិកម្មនឹងយើងឃើញថាយើងអាចសរសេរប្រតិកម្មគីមីបានការបំបែកទឹកអុកស៊ីហ្សែននឹងចាតាមសម័យកាលនឹងគេអាចសរសេរទឹកអុកស៊ីហ្សែននេះគេអាចបំបែកទៅជាទឹកអុកស៊ីហ្សែននេះបំបែកបានជាទឹកនិងអុកស៊ីអុកស៊ីហ្សែនបាទទីតែគ្រូឥឡូវឆ្លងតាមការពិសោធន៍របស់យើងនេះយើងឃើញថាកាតាលីករហ្នឹងមានសារៈសំខាន់ណាស់ចាចាបាទអញ្ចឹងកាតាលីករមានសារៈសំខាន់ដល់វិស័យឧស្សាហកម្មចាបាទអញ្ចឹងយើងឃើញថាវាអាចទទួលលទ្ធផលបានលឿនចាបាទហើយវាចំណេញពេលវេលាចាចាតើគាត់ធ្លាប់ស្ងោសុទ្ធហើយនឹងជៀនសុទ្ធទេចាធ្លាប់ធ្លាប់ចុះនៅពេលដែលអ្នកគ្រូស្ងោសុទ្ធនឹងហើយអ្នកគ្រូបកវាចាំតើអ្នកគ្រូសង្កេតឃើញអីដែរចាខ្ញុំសង្កេតឃើញសម្បកសុទ្ធនោះឡើងរឹងហើយស្រួយដល់ទៅពេលបកចេញអាស្ទប់អស់សម្បកវារឹងហើយឃើញស្ទប់ស្ដាងនៅខាងក្នុងមួយជាន់ទៀតទៅដល់សាច់ពងទាឬក៏សុទ្ធនឹងអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញហើយឲ្យអ្នកគ្រូធ្វើពិសោធន៍ហ្នឹងតែម្ដងចាលោកគ្រូបាទសម្រាប់ពិសោធន៍របស់យើងមាននេះគឺជាទឹកខ្មេះដែលជាអាស៊ីតអាសេទិកចាហើយនឹងមានសុទ្ធ2មានសព្រាចានហើយនឹងអានេះចានជောដែលមានគម្របចាអញ្ចឹងនៅពេលធ្វើដំណើរការពិសោធន៍ហ្នឹងអ្នកគ្រូយកសុទ្ធទាំងពីរហ្នឹងដាក់ចូលទៅក្នុងចានជောនេះចាហើយអ្នកគ្រូចាក់ទឹកខ្មេះហ្នឹងចូលឲ្យលិចសុទ្ធទាំងពីរហ្នឹងចាហើយយើងទុកវារយៈពេលប្រហែលជាពី4ទៅ5ម៉ោងបាទហើយចាំយើងសង្កេតមើលទាំងអស់គ្នាថាតើនឹងមានអ្វីកើតឡើងទៅលើសុទ្ធទាំងពីរហ្នឹងចាចាអរគុណចង់ចាប់បានតាមដល់ចាប់បានធ្វើវិសោធន៍នឹងតែម្ដងណាណាចាំបាទអូវេនេះតបមកយើងក្របវាចិត្តក្របវា
ឯងក៏ដាក់ចូលទៅយើងឃើញមានអ្វីកើតឡើងណាចាប៉ុន្តែយើងមានពពុះបាទមានពពុះកើតឡើងតែម្ដងណាអញ្ចឹងយើងទុកមើលរយៈពេលប្រហែលជា4ទៅ5ម៉ោងឬក៏3ម៉ោងនេះយើងអាចសង្កេតមើលវាម្ដងចាចាលោកគ្រូថាតើនឹងមានអ្វីកើតឡើងអញ្ចឹងខ្ញុំគ្របវាចិត្តចាចឹងចាំរយៈពេល4ទៅ5ម៉ោង4ទៅ5ម៉ោងចាំយើងមកសង្កេតមើលទាំងអស់គ្នាចាចាលោកគ្រូតែឥឡូវអ្នកគ្រូយើងបានរយៈពេលប្រហែលជា5ម៉ោងហើយយើងមកសង្កេតមើលពិសោធន៍យើងទាំងអស់គ្នាថាតើមានអ្វីកើតឡើងទៅលើសុទ្ធទាំងពីរហ្នឹងចាបាទអញ្ចឹងយើងបើកមើលមើលហើយអូចាសង្កេតឃើញមានពពុះចាពពុះហ្នឹងតោងជាប់នៅនឹងផ្ទៃនៃសុទ្ធអញ្ចឹងខ្ញុំអាចស្រង់វាយកមកមើលណាអញ្ចឹងលោកគ្រូអាចចុចវាមើលមើលយ៉ាងម៉េចដែរចាអូសង្កេតមើលទៅសុទ្ធនោះឡើងទន់ចាមូលហេតុនេះគាត់ចុចវាមើលចុចដៃមើលមិនដឹងចាទន់ចុះសំបករឹងនោះវាបាត់ទៅណាអស់ទៅលោកគ្រូអញ្ចឹងលោកគ្រូអាចដឹងថាផ្នែករឹងដែលនៅស្រោបសុទ្ធនឹងអាផ្នែករឹងនឹងជាស្អីដែរចាផ្នែករឹងដែលសម្បកសុទ្ធនោះគឺកាល់ស្យូមកាបូណាតអញ្ចឹងអ្នកគ្រូស្គាល់ថាផ្នែកស្រោបខាងក្រៅនៃសុទ្ធនោះគឺជាកាល់ស្យូមកាបូណាតចាអញ្ចឹងអ្នកគ្រូអាចទៅសេសម័យការប្រតិកម្មរវាងទឹកខ្មេះហើយនឹងកាល់ស្យូមកាបូណាតបានទេបានលោកគ្រូអញ្ចឹងអ្នកគ្រូអាចទៅសេសម័យការនឹងតាមរយៈសម័យកាលហ្នឹងគាត់ឃើញមានអ្វីកើតឡើងហ៎ចាអញ្ចឹងតាមរយៈសម័យកាលឃើញអង្គធាតុក៏កើតមាន3គាត់ចាអញ្ចឹងគាត់ឃើញឧស្ម័នកាបូនិកអញ្ចឹងតើគាត់សង្កេតទៅលើអភិសោតរបស់យើងវិញចាតើវាយ៉ាងម៉េចដែរចាចុះឧស្ម័នកាបូនិកនេះពពុះដែរព័ទ្ធជុំវិញផ្ទៃនៃសុទ្ធនេះឯងគ្រូបាទអញ្ចឹងឧស្ម័នកាបូនិកដែលកើតឡើងហ្នឹងវាតោងទៅលើផ្ទៃសុទ្ធហ្នឹងចាចាគ្រូនៅក្នុងហ្នឹងចាហើយចុះកាល់កាល់ស្យូមអាសេតាតនេះហើយនឹងទឹកទៅណាទៅគ្រូបាទអញ្ចឹងសមាសធាតុដែលកកើតនេះគឺនៅលាយឡំនៅក្នុងហ្នឹងចានៅក្នុងចានជាប់នឹងតាមដងគ្រូចាព្រោះនេះវាជាអំបិលរលាយមួយវានៅលាយឡំនៅក្នុងហ្នឹងចាអ្នកគ្រូហ្នឹងឯងអ្នកគ្រូចូលចិត្តភេសជ្ជៈអីខ្លះចាភេសជ្ជៈខ្ញុំចូលចិត្តមានទឹកក្រូចទឹកផ្លែឈើហើយភេសជ្ជៈដែលចូលចិត្តជាងគេគឺទឹកកូកាកូឡាចា
អនៅពេលដែលអ្នកគ្រូពិសាកូកាកូឡាអញ្ចឹងនៅពេលដែលអ្នកគ្រូចាក់កូកាកូឡាចូលទៅក្នុងកែវអ្នកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចចាខ្ញុំសង្កេតឃើញថាមានពពុះច្រើនចានៅក្នុងកែវចាអញ្ចឹងអ្នកគ្រូស្គាល់ថាពពុះហ្នឹងវាជាសារធាតុអីចាពពុះហ្នឹងគឺគិតថាជាឧស្ម័នចាជាឧស្ម័នអញ្ចឹងឯងចាអញ្ចឹងនៅក្នុងកូកាកូឡាហ្នឹងគឺវាមានសារធាតុផ្សំមានអាស៊ីតផូស្វូរិកចាមានស្ករហើយនឹងអ្នកគ្រូគិតថាឧស្ម័នហ្នឹងគឺជាឧស្ម័នកាបូនឌីអុកស៊ីតឬក៏ឧស្ម័នកាបូនិកចាហើយមួយទៀតនៅពេលដែលអ្នកគ្រូចាក់ហ្នឹងអ្នកគ្រូគិតថាឧស្ម័នដែលអ្នកគ្រូចាក់ហ្នឹងគឺវាភាយឡើងអស់ឬក៏មានទៀតនៅក្នុងកែវខ្ញុំគិតថាពេលដែលចាក់ទៅពពុះហ្នឹងវាបាត់អស់ខ្ញុំគិតថាអស់ឧស្ម័នហើយចាចាអស់មានអ្វីទៀតចឹងថ្ងៃនេះខ្ញុំនឹងលើកពិសោធន៍មួយមកបង្ហាញអ្នកគ្រូដើម្បីដឹងថាបន្ទាប់ពីចាក់ហើយតើឧស្ម័ននៅក្នុងភេសជ្ជៈកូកាកូឡាហ្នឹងមានទៀតឬក៏អស់ហើយចាតែនៅក្នុងនោះគឺមានយើងត្រូវការប្រើអំបិលចាអំបិលហើយស្លាបព្រាកែវហើយនឹងភេសជ្ជៈកូកាកូឡាហើយនៅក្នុងដំណើរការពិសោធន៍ហ្នឹងគឺយើងត្រូវចាក់កូកាកូឡាចំនួនកន្លះកែវនេះហើយបន្ទាប់មកគឺយើងចាប់ដាំរោយអំបិលចូលមួយស្លាបព្រាហើយអ្នកគ្រូសង្កេតតើមានអីកើតឡើងចំពោះភេសជ្ជៈកូកាកូឡារបស់យើងចាអញ្ចឹងយើងចាប់ដាំម្សៅចាប់ដាំមើលបានហើយចាអញ្ចឹងខ្ញុំចាប់ដាក់ដាំបាល់ចូលឬមិនចាំតែចាំឲ្យពពុះនេះវាភីឡើងអស់សិនអញ្ចឹងយើងត្រូវរងចាំឲ្យពពុះនៅក្នុងកូកាកូឡាហ្នឹងអស់សិនឯគ្រូចាចាលើបន្ទាប់ពីយើងរងចាំរយៈក្រោយមករយៈពេលមកសូមអ្នកគ្រូដាក់អំបិលចូលមើលចឹងចាំអំបិលដាក់ម្ដងមកស្រព្រាធំតែម្ដងឬដាក់ម្ដងតិចអ្នកគ្រូដងតិចដងតិចដាក់ម្ដងតិចចាអូឃើញមានពពុះកើតឡើងខ្លាំងណាចាចឹងអ្នកគ្រូសាកព្យាយាមថែមតិចទៀតព្យាយាមថែមទៀតណាចាចាឃើញមានពពុះច្រើនចុះបើសិនខ្ញុំចង់ដាក់ពេញមួយស្លាបព្រាតែម្ដងអ្នកគ្រូតើយ៉ាងម៉េចដែរចាអ្នកគ្រូដាក់មើលចឹងកើតឡើងកាន់តែច្រើនពពុះនេះចាចឹងហេតុអ្វីបានជាពេលខ្ញុំដាក់អំបិលចូលទៅក្នុងទឹកកូកាកូឡានេះស្រាប់តែឃើញមានពពុះកើតឡើងនេះគ្រូចាគឺនៅពេលដែលយើងដាក់អំបិលចូលទៅក្រាមអំបិលបានបង្កើនផ្ទៃសម្រាប់ឲ្យឧស្ម័នកាបូនឌីអុកស៊ីតតោងហើយមួយទៀតក្រាមអំបិលបានកាត់ផ្ដាច់តំណែងផ្ទៃទឹកនៅក្នុងភេសជ្ជៈកូកាកូឡាដែលជាហេតុធ្វើឲ្យឧស្ម័នកាបូនឌីអុកស៊ីតរបស់យើងអាចភាយឡើងបានអូអញ្ចឹងតើបានជាពេលខ្ញុំដាក់ទៅម្ដងម្ដងឃើញថាពពុះវាកើតឡើងបានច្រើនយ៉ាងដូចនេះចា៎ហើយមួយទៀតយើងក៏អាចប្រើផងដែរក្រៅពីអំបិលគឺយើងអាចប្រើដីខ្សាច់ហើយនឹងស្ករសហើយមួយទៀតគឺយើងអាចប្រើស្ករគ្រាប់ម៉ង់តូសប៉ុន្តែការប្រើដីខ្សាច់ហើយនឹងស្ករសវាពុំឃើញលទ្ធផលល្អដូចជាប្រើអំបិលហើយនឹងស្ករគ្រាប់ម៉ង់តូសទេចា
ហើយតើកាបូនឌីអុកស៊ីតនឹងមានផលប្រយោជន៍យ៉ាងណាខ្លះតើអ្នកគ្រូដែលគេអាចប្រើវាយកវាមាននៅក្នុងកោការអញ្ចឹងចា៎នៅក្នុងភេសជ្ជៈគឺយើងប្រើកាបូនឌីអុកស៊ីតគឺដើម្បីរក្សាគុណភាពរបស់ភេសជ្ជៈនឹងឲ្យបានយូរលោកគ្រូថ្ងៃនេះខ្ញុំចង់យកពិសោធន៍ផ្លែកផ្លែកមួយយកមកបង្ហាញអ្នកគ្រូចាពិសោធន៍អីទៅគ្រូផ្លែកផ្លែកហ្នឹងពិសោធន៍ហ្នឹងវាងាយស្រួលទេចាអញ្ចឹងខ្ញុំនឹងបង្ហាញពីដំណើរការពិសោធន៍ហ្នឹងតែអ្នកគ្រូមកហើយឲ្យអ្នកគ្រូធ្វើតែម្ដងចាចាអញ្ចឹងនៅក្នុងហ្នឹងសម្រាប់ពិសោធន៍របស់យើងមានម្សៅសូដាឬក៏គេឲ្យឈ្មោះថាសូដ្យូមប៊ីកាបណាតចាស្រាប់ព្រាអានេះប្រអប់ស្វីលអាននេះទឹកខ្មេះចាអញ្ចឹងអ្នកគ្រូយកសូត្រយោមប៊ីកាបូណាតហ្នឹងមួយស្លាបព្រាកាហ្វេដាក់មកក្នុងប្រអប់ស្វីលនេះចាចាហើយអ្នកគ្រូជួយចាក់ទឹកខ្មេះហ្នឹងចូលមកក្នុងប្រអប់ស្វីលហ្នឹងត្រឹមពាក់កណ្ដាលចាចាហើយខ្ញុំយកគម្របមកគ្របភ្លាមណាហើយមកដាក់នៅកន្លែងហ្នឹងហើយអ្នកគ្រូជួយសង្កេតមើលនឹងមានអ្វីកើតឡើងចាចាលោកគ្រូអញ្ចឹងចាប់ដើមតែម្ដងអញ្ចឹងយើងធ្វើតែម្ដងបាទអញ្ចឹងក្រោយពីដាក់ស្វីលនេះគាត់ឃើញសង្កេតឃើញយ៉ាងម៉េចមិញចាខ្ញុំសង្កេតឃើញប្រអប់ស្វីលផ្ទុះឡើងយ៉ាងលឿនចាឡើងភ្នាក់ទាំងអស់គ្នាចាភ្នាក់ទាំងអស់គ្នាហើយហេតុអ្វីទៅបាទជាប្រអប់ស្វីលនឹងផ្ទុះឡើងអញ្ចឹងលោកគ្រូបាទបានជាប្រអប់ស្វីលនឹងផ្ទុះឡើងអញ្ចឹងនៅពេលហ្នឹងយើងដាក់ម្សៅសូដ្យូមប៊ីកាបូណាតហ្នឹងហើយជាមួយទឹកខ្វេះហ្នឹងអញ្ចឹងធ្វើឲ្យមានប្រតិកម្មកើតឡើងយ៉ាងឆាប់រហ័សដែលវាបង្កើតបានជាឧស្ម័នកាបូនិកនៅក្នុងហ្នឹងហើយអញ្ចឹងដោយសារប្រអប់ស្វីលហ្នឹងវាតូចអញ្ចឹងឧស្ម័នកាបូនិកដែលកើតឡើងហ្នឹងវាត្រូវការច្រើនវាកើតឡើងច្រើនណាចាចាអញ្ចឹងវាត្រូវការចន្លោះនោះច្រើនដើម្បីជាកន្លែងដែលឧស្ម័នកាបូនិកកើតឡើងអញ្ចឹងហើយដល់ប្រអប់ហ្នឹងវាតូចពេកធ្វើឲ្យសម្ពាធហ្នឹងកើតឡើងធំចាចាបាទអញ្ចឹងធ្វើឲ្យប្រអប់ហ្នឹងទប់ទល់កម្ដៅឧស្ម័នកាបូនិកដែលកើតឡើងហ្នឹងអត់បានអញ្ចឹងធ្វើឲ្យវាផ្ទុះឡើងភ្លាមតែម្ដងចាចា